សូមម្ចាស់ទឹកម្ចាស់ដីកាត់ទោសខ្សែសាយទៅចុះកាត់ក្បាលវាទៅអោនចុះទៅណាហេ ហើយនឹងក្រុមការខេត្តទាំងអស់មានបំណាច់នៅក្នុងការដែលធ្វើបាយកលច្រើនណាស់សូមលោកបងអញ្ជើញញាតិសាឡូហិតចៃមឿងនិងសាច់ញាតិសាឡូហិតក្រុមការទាំងអស់ឲ្យរួចពន្ធរាជធានីបីឆ្នាំនិងសន្យាប្រៃឈ្មោះខេត្តនេះមកជាខេត្តកំពង់លែងវិញតើលោកបងចូលយ៉ាងណាដែរ គំនិតអ្នកអូនពិតជាល្អណាស់ពួកគេទាំងអស់គ្នាសុទ្ធតែមានគុណបំណាច់នៅក្នុងការចាប់ស្ដេចសម្រាប់បានអញ្ចឹងឲ្យរួចពន្ធរាជធានីបីឆ្នាំចុះហើយបដូរឈ្មោះខេត្តកំពង់ហើយមកជាខេត្តកំពង់លែងវិញលោកបងខ្ញុំសុំសំណុំពរមួយទៀតមានសំណុំពរអីអ្នកអូននិយាយមកចុះ ការខ្ញុំចេញធ្វើបាយកលនោះខ្ញុំបានសន្យាថាបើសិនផែនការបានសម្រេចជោគជ័យខ្ញុំនឹងនិមន្តព្រះសង្ឃសូត្រធម៌និងប្រគេនចង្ហាន់ព្រះសង្ឃឆាន់ 7 ថ្ងៃតើលោកបងចូលជាមួយដែរអូអញ្ចឹងណាអឺអូណាយ៉នបានលោកគ្រូអឺឯងត្រូវចាត់ចែងឲ្យគេធ្វើរោង នៅជិតកំពង់ប្រុសជាចានខ្នងទៅណាហើយនិមន្តព្រះសង្ឃសូត្រមន្តប្រាំពីរថ្ងៃហើយឲ្យលីលបែងមហោស្រពគ្រប់ប្រភេទផងទៅណាបានលោកគ្រូលោកមេតួមប្របាទលោកម្ចាស់លោកឲ្យជាងសាំងរូបសំណាក់3ទី1គឺរូបរបស់ខ្ញុំ
ធ្វើជារូបសំណាក់ក្រហមកហើយទី2គឺរូបអ្នកជំទាវទី3គឺរូបយតប្របានលោកម្ចាស់នៅពេលដែលសាងរូបសំណាក់ទាំង3រួចហើយពួកលោកយកទៅទុកតម្កល់លើភ្នំទូកមាសនោះទៅទទួលបញ្ជាលោកម្ចាស់